ងីណាស់ណាស់ទៅប៉ះទៅនឹងសាលពេទ្យសាលពេទ្យទៅលោកគ្រូតាមជើងចូលមកក្នុងសាលណាស់ហើយជាងងមើលមើលចូលផងណាចូលផងណាអឺបាទណាស់ហើយហើយមិនបាត់ទៅអើកំចាំងអើយលោកគ្រូអាខូវីដវាបាត់ហើយអើវាបាត់ហើយបានលីងលីងកណ្ដាលខូវីដក៏ខូវីដមិនមកលើក៏ស្តាននេះតើគេធ្វើអីក៏ជាតើបាត់មកមានកាចាទៀតណាអូមានបានមានកាចាដែរនេះគាត់ថាវាបានជាបានមុនបានកាចាใช่ดกคือไอ้ขม้าข้อมาเลยอ๋อละทงทองเออทิทงเอออังเหืองเอออังเหืองเหงาเขาเงาหายอ๋อเออมุกเบយំណាយចាំបាត់ចុះបាត់ដូចថ្ងៃនោះដំបានទៅកត់តាមកត់តាមអញកាន់តែអាយហ្វូនឃើញនំមិនដឹងហ្នឹងឯងជិបសិនជិបសិនก็เป็นสุนัขฮะมันไปละใช่ก็ไปก็ไปก็ไปเสีย
តែម៉ៃលៃទៅតែតែខ្ញុំហៅអាស់យកមកពីប៉ោនេះមកប៉ោនទៅអីគេហើយយកមកទៅសោលើបានណាចាដែរអត់ទេអត់ទេអត់ទេអើលោកគ្រូវារៀងលើកម្មល័យសូត្រពីបាយចឹងណាไอ้รุ่มไทยจะซ่าหาไอ้รุ่มไทยจะซ่าหาเรื่องไหนโอ้ยบักไก่แดกไปน้องอยู่แอบจ้องหน้ามาตุ้งเลยจ้องสุดพังเนอะวะThank you.
Tiền chê hè. Lo.
ានពីនឹងកសាដូចណាThank you.
រំរំកប្រាយណាកោគុំនេះកប្រាយចាក់កោគុំណាខ្លោអឺណាគេយកមកតោតោតោណែយកមកអីគេនិយាយតោណែអត់តោបោះណាជិះគូណែណែលោកអូមានតែស្រីស្រីរៃបូJoy.